សូមជូនរឿងសារិកាកែវវងភាគទី10នៅក្នុងបន្ទប់ក្រំដីផៃយរ៉ាត់ធ្វើមុខមមដូចជាខ្លាត្រូវរបួសតាមផ្លូវខ្វាត់ខ្វែងដែលបង្កប់ទៅដោយកលលឹះយន្តគ្រប់ប្រភេទរហូតមកដល់បន្ទប់មួយដែលយើងមិននឹកស្មានសោះថាគឺសារិកាកែវតូចយើងនាងកំពុងតែជាប់ឃុំនៅក្នុងនេះស្រស់ស្រីត្រូវគេដាក់ឆ្កាងនៅលើក្រែដែកមួយសន្ធឹងជើងដៃជាប់ខ្លួនប្រាណដិតតាមទៅដោយឈាមក្រហមច្រាលគួរអាណិតជាពន់ពេកសំឡេងទ្វាររបាក់ឡើងនាងប្រឹងងើបបន្តិចតែងើបមិនរួចសោះវត្តជាបាសសម្ដីមកលើនាងប្រាវប្រាវយ៉ាងម៉េចទៅហើយស្រូខ្លួនទេមីល្អិតស្រីកែវតងវងនាងខំថ្មិញសម្លក់ទៅរកវត្តជាស្ទើតែស៊ីសាច់ចង្រុះផៃយារ៉ាត់និយាយឡើងនាងឯងពូកែប្រាវផ្នែកណាថ្ងៃនេះយើងចង់ឲ្យនាងឯងសាកជាមួយក្មួយយើងម្ដងតើបានប្រមាណទឹកទៅហើយស្គូតឈប់ព្រោះទីតើយើងមិនចង់ស្ដាប់ពាក្យពីលរបស់ឯងទេបតុមរតនាងឯងនិយាយបានពីរោបន្តិចតើស្មានថាមានមនុស្សមកជួយនាងឯងបានទេវត្តជាយើងនេះមិនចេះស្រឡាញ់ស្រីបានយូរឡើយមិត្តនិងសត្រូវយើងបែងចែកដាច់ល្អណាស់ល្អណាស់វត្តជាឯងនិយាយបានពីរោណាស់ឯងពិតជាកូនប្រុសដែលស្នងត្រកូលលងីលងើលែលៀននេះមែនវត្តជាប្រងស្ទុះទៅតែភ័យរ៉ាត់ចាប់ដៃជាប់កំរហន់ពេកក្មួយប្រុសនេះរំពើខ្សែតៃប៉ុន្តែកំឲ្យវាជាប់សាច់ពេកណាវត្តជាញាក់ចង្គង់តិចតិចតាគេរំភើបណាស់តើឬមើលឃ្លានេះប្រទឹមរត់ផៃស្ទើលុះប្រលឹងឯងកំចូលមកណាអញសឹកចិត្តស្លាប់ជាជាងឲ្យឯងមកប៉ះសាច់របស់អញមិនបានច្នៃខានវត្តជាឯងមិនត្រូវខ្លាចពាកកំឡារបស់វាទេខ្លាទាល់ច្រកហើយវាខំដំឡើងរិតហើយកូនតែខ្ញុំមិនធ្លាប់ឲ្យនរណាមកមើលខ្ញុំយ៉ាងនេះទេវាគ្មានអីដែលគួរឲ្យអស្ចារ្យនោះទេអារឿងស្រីរបៀបនេះវាជាការធម្មតាតែក្មួយជាអំចោះវត្តជាបង្វល់ខ្លួនដោយកង្ហាដែលគេមិននឹកស្មានដល់សោះថាក្បាច់នេះរហ័សដោយផ្លៃបន្ទោប្រុងក្រវត្តម្ដាយនិងអំគេចេញទៅក្រៅតែខ្លាចជើងចាស់វារហ័សជាងអ្នកទៅទៀតមិនដូចជាអ្នកបានគិតឡើយទ្វារបន្ទប់ត្រូវបានបិទជិតមួយរំពេចអាកូនរបើគុណអញធ្វើឲ្យអញអត់នេះមិនបានទេទីបញ្ចប់ជីវិតឯងក៏ត្រូវតែបញ្ចប់នៅទីនេះដែរគួរឲ្យស្ដាយណាស់ដែលអញខំចិញ្ចឹមឯងរហូតមកតែលទ្ធផលត្រូវសូន្យប៉ុន្តែអញរីករាយណាស់ដែលមើលជីវិតឯងនេះមិនស្គាល់ប្រវត្តិខ្លួនឯងរហូតហាហាបន្តិចទៀតឯងប្រកាសជាបានសុបាយជាមួយខ្លាហើយអញឲ្យឯងងាប់យ៉ាងវេទនាជាទីបំផុតជាមួយមានល្អិតនេះវត្តជាសម្លឹងម្ដាយដែលឈរសាយតាមចម្រឹងមកអួតមកគេតបទៅវិញដូចជាធម្មតាតែខ្ញុំនៅតែគោរពម៉ាក់ចិនិចចាប់សំដីវិជ្ជាស្ទើរតែលុះប្រលឹងប្រុសខ្លាធំធំ៤កំពុងតែដើមរកគេវិជ្ជាស្ទុះទៅស្រែកចំណងឲ្យនាងតូចទាំងនាយបន្ទំរាន់អភ័យទោសបងផងបងមានសំដីមិនគប្បីទៅលើអូនមុននេះគឺបងធ្វើដើម្បីឲ្យគេជឿទុកចិត្តលើបងតែប៉ុណ្ណោះសូមអូនឆាប់ក្រោកឡើងប្រយ័ត្នទើបតែស្រែកបានដៃស្រាប់តែខ្លាមួយហក់មកសង្គ្រប់ពីលើភ្លាមនាងតូចសែនស្ងាត់ណាស់ស្រីខំស្រែកខ្លួនឯងតែនាងអត់បាយ3ថ្ងៃមកហើយតើនាងអាចប្រយុទ្ធជាមួយវាកើតដែរឬទេខ្លានេះវាចេះជាងមនុស្សទៅទៀតឃើញសភាពការកាន់តែដណ្ដាបស្រីក៏ស្ទុះទៅប្រយុទ្ធជាមួយវាដែរពីទល់នឹងមួយទប់ទល់នឹងខ្លាមិនទាន់ទាំងឃើញលទ្ធផលផងស្រាប់តែកំណាត់ប្រូនចាញ់តាមជញ្ជាំងមកដោយក្របភ្លៀងឡើងប្រសាទអ្នកតំពីខំកិច្ចពីអាវុធនេះទាំងផ្នែកនៅកញ្ចឹងកបតុមរតអូនមិនអីទេសូមចាប់ហៅខ្ញុំថាបតុមរតទេតើខ្ញុំមានឈ្មោះពិតជាឈ្មោះដែលខ្ញុំស្រឡាញ់ពេញចិត្តគឺសារិកាទេបតុមរតបានបាត់ពីលើលោកនេះទៅហើយព្រោះវាទៅតាមប្រលឹងរបស់អ្នកម៉ាក់របស់ខ្ញុំពេលនេះទោះបីជាខ្ញុំស្លាប់ទៅក៏ខ្ញុំសប្បាយចិត្តដែរសូមលោកប្រយ័ត្ននៅខាងមុខនោះមានរដៅមួយជ្រៅណាស់យើងប្រាល្បិចតើសារិកាយើងមិនត្រូវស្លាប់ទេអូនមានសំណាងជាងបងតែបងគឺជាមនុស្សអត្តរកលពេលវេលានេះអ្នកដូចជាអនិតគេដែរគិតទៅវីរៈនិងអភ័យយរ័តវាចិញ្ចឹមមនុស្សទុកប្រើការបានល្អណាស់វិជ្ជាខំប្រឹងប្រើក្បាច់ប្រយុទ្ធអស់ពីសមត្ថភាពព្រោះស្រីស្រស់ពេលនេះស្ថិតនៅក្នុងគ្រោះថ្នាក់ណាស់ខ្លាត្រូវរបួសនិងក្របកំភ្លើងរបស់វិជ្ជាវារិតតែសាហាវលើសដើមទៅទៀតតែទីបំផុតខ្លាទាំង៤ក៏ត្រូវធ្លាក់ទៅក្នុងរន្ធៅធំមួយដោយសារតែល្បិចរបស់មិត្តយើងសារិកានាងផ្អែកនឹងចិញ្ចៀងដោយសារតែអស់កម្លាំងពេកទាំងល្វើយវត្តជារយៈសាច់ពះពេញសពប្រាណទាំងអស់
kê bó chẩm hiên mờ rõ sẵn sẵn đầy. Sa rè kè ôn mần ấy tế rư. Mên ở vi nhá ngũ bà tạch tạch. Dương chú bá chữ sẵn lạp nâu tin nè mần khán. Lộ mơ ta. Nẹ cầm lo sàn phía nhẹ. Bồ mên nơi chuộp nâng chẳng chàng. Chết đo mong tu hơi như kì hồi chủ thằng ạ. Mà đoàn đi phay chiêng bệnh dụt. Chỉ mùi nâng khá tổ tiên. Kì rốt tự khá bái rùi sư tù mô rộ sẵn sàng dương bình. Sở bà ọp nhàng chọp nâng đàm trung kì. Sa rè kè ôn. Tay dương bất chìa sẵn lạp chỉ mùi khá nè. Bọn bất chìa sẵn lạnh ôn nè. Bế bình chọp dương bán sẵn lạp chỉ mùi khá nè hai. Nàng tôi thông hô tạch tạch bởi chư mô rộ bù. Nàng hạ rùi chìa phay sẵn lột nè. Bờ xong sắc rùi hai nàng mình sẵn lạ chủ vật tê. Tại bên này sật trời. Cầm phong tài xoay chìm bỏ ôi niêng ta nở nà thơ để ai xong sắc ôi niêng bàn nô. Mày dàng tiết niêng nực nành nâng vật xía để ọp niêng dàng sát bạp nê. Bờ sân chìa nỉ mất khơi vánh mà đang chìa kệ điêu niêng dàng nà thê. Lô cầm xa mật lê. Ta có miên bật chú bái nâng đọc viết tí đi. Miên cứ bất chìa miên ta cứ chìa cạp xong bình. Ta bên nê bong trong bánh chùm lối bì ôn mà anh chạy bạp bong thả. Môn nâng dương sát lạp ta ôn ở. Bất chí áo sắp các bài trị trịa xa rây thân nông. Bố chọc nạ thập sọ nèo bằng tay. Chị lại mô ôn. Chị lại mô. Rư môi cổ ôn nâu ả lại đi mất. Miên ở vi nèng bập này thòm thòm. Xâm lăng mơ mộ kì. Bất chí bằng tòa tiệt. Chọc sọ bong hai rửa này. Bong mân ở cổ đôi chế ôn. Xa mà nô tí xa rây ca. Lênh khiêm xanh tới. Khi nhớ bằng chạch lại tí. Xa rây ca. Nơi đã lượt bay nèng đầm rong. Tao còn lại mình. Xa rây phay nà. Bị đăng thay bằng tay tiệt nè. Nhiều người lộ dương đi tàu hai. Sau đó xảy ra vãi ốp chẳng kẻ kỳ cho mấy phần này dùng ngọ ngọ môi đồng bệnh. Khi nhớ mình toàn trọng xa lạp đi. Nè mạng lục ba ơi, mời chui cuốn phong. Vật chìa nát xảy khỏi chân. Kỳ đã ôi nhanh cho ta xảy nơi ta ốp kỳ cho. Nơi đã rung đằng kịp từ. Chủ đủ lô xe thầm bi cho lắng. Xe mùi khám áo mùi xó. Ta trở cắt ảnh áo ta nó. Xa đại ca ồn. Ta ôn nơi ta không biến chậm lại xâm rạp bóng mẹn thế. Cổng xu nuôn, chăm dương thầy chụp nha nơi sọc khó mỏi tay. Ôi bóng xâm bơn mục ôn chỉ chẳng rõi phong. Nơi rẽ chắp các ba nhanh thân ôm, nàng bật phần này chết. Ta tật phần này xảy. Hô ca thập bó kỳ dội cho rộng bó tơ tật đọc xảy xảy. Bên nốt nhanh mình sơ chìa cách đưa bê môn thế. Đây mực hàng ôm xảy, đây mực hàng tiết. Lũ tục cắt xe bỏ xò. Phần này lụt bật chết, rừng chăm mơ là tập hóa lại. Mùi đường hàm thông tập kê bạc phần này lắng đôi phần tay mô kê bè bò cổ hòm bình bình. Sa rạy ca ôn. Nơi đã bố xa rạy đôi đồng phợp. À, ôn cả đấy nâng xa rạy ca. Bên đây tự tốp hiệp đi rời. Bè tôi chỉ xa lòn xa lò. Bố xa rạy xa rạy xa rạy ca dương đang sẵn lọc bạc tàu hai. Kê lự xa rạy bà đây thân ông thân ông. Sa rạy ca ôn. Rồi bố ôn xa xa chó tàu hai. Chiêm hôi cho rạy nà. Lần xa ọ bị khuôn tàu hai. Ta ôn chưa chấp dần nà thế. Bất chìa, cầm thích áo vốt xâm ngạp nó không nằm tốt bởi hài. Cây lực bay nàng tôi tranh bị tin nuôi dàng lươn, xâm lãnh bánh nơi lọt đôi phía chú. Nàng tôi thông ngồi ra hư. Tôi đoàn bằng tay thở ôn, tôi đoàn ta. Ha ha ha. Xâm lãnh đã bỏ khóa như vì ra ba mà đưa lắng nơi chất bằng cài. Về lực cầm phát lưng làm rong lại tầm bì. Nè mẹ. Ai chú cốt. Anh mình mang chìa mẹ ra bỏ anh đi. Thằng anh đi hả anh, trời thường ngọp. Phía về đề thua ở hai ta. Chăm chân ngọp. Chăm anh bà bì bà bọt rồi bỏ hả anh ở bàn đăng. Ha ha ha. Chịp chịp chịp. Nè mẹ. Vì ra bà cách. Đuôn bà chương mùa đồng bệnh. Vật chìa tốt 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 con mà đai chật dạ. Chăm lại xa rạy kè. Nhàng quý phái của nóng lưu quên chứ. Sợ giang xa bài. Ha ha ha. Sẽ lập tới cho mì đê đại chán. Mì kinh chá anh nếp chìa bàn cụ xa anh nè. À lời chìa em xa rạy xa bạch hài hài. Nè mẹ. Cô nô tay cờ rộp. Nè mẹ chân nách mẹ. Vật chìa anh ở anh. Sa rạy ca, hát ấy có ôn thư dành đi tụi anh, ôn mình vô đọt bọn xó. Nè sẽ ra dụ đây kết thúc mọn côn phong rồi chừng ôn nhàng tội. Anh cứ ức nè mẹ. Nè sẽ ra vì ra đại kết cho chẳng bảo phần này cơ lọt. Bất mẹn tự kỳ đăng thay nè sẽ ra mình mẹn, chìa mình đây đã bỏ kỳ bằng cách cả đời. Có vật chìa nơi ta cổ rụp quán chuyển này, bố nè kết thả quán không chỉnh chấm bệnh bạch rụp nè. Tăng bị tôi rồi khôn mà đọc bằng nè. Tôi chỉ dần nè có quán chìa mình đây đôi lộ rồi bỏ nè. Cuối sẽ đầy nè. Nè sẽ đầy sẵn tổ hai. Đôi cặp dội tiền bảo vật bỏ nè tay cho mùi phòng. Ta ơi nè tự đốt xu nè nè ta. Nè đăng bì chi viện bảo vật bỏ nè nô. Bởi giác. Xâm lây bỏ xa đầy ca sẽ đầy lăng phân lọt xâm lây. Nè có rõ hạ nạ ta. Grab lẹt phăng phăng. Vật chìa con. Á lô ba. Tam bận côn mở bàn đăng thái chìa. Lô ba tê lô ba.
កូននឹងយកលោកប៉ាទៅមន្ទីរពេទ្យពិតជាស្ទុះចាញ់ពីវីរៈទៅត្រកងលោកសូឡាវិញម្ដងពេលនេះទុកត្រូតលើទុកហើយចំណែកឯស្រស់ស្រីសារិកាយើងវិញយ៉ាងភ័យឡើងសន្លប់ទៅហើយម្ដងនេះពិតជាត្រកងលោកសូឡាជាប់លោកប៉ាកូននឹកស្មានមិនដល់ទេលោកប៉ាកូនយកលោកប៉ាទៅមន្ទីរពេទ្យសិនកុំអីកូនប៉ាស្លាប់ទៅក៏ល្អដែរអភ័យទោសឲ្យប៉ាផងណាកូនសម្លាញ់ប៉ាប៉ាគ្មានអំណងនឹងសម្លាប់កូនទេតែនេះជាបញ្ជារបស់អភ័យរដ្ឋបើកូនចង់ដឹងពីប្រវត្តិរបស់កូនឯងត្រូវតែទៅជួបជាមួយនឹងអភ័យយរ័តប៉ាប៉ាលីហើយលោកប៉ាភ័យយរ័តឯងនឹងសម្លាប់ឯងលោកប៉ាអភ័យទោសឲ្យកូនផងអ្នកកំឡោះលើក3សារិកាទៅតែបាន4 5ចំហៀនស្រាប់តែប៉ូលីសចូលមកពាត់ជាប់និមិត្តស្ទុះចូលទៅទាំងផ្នែកនៅកញ្ឆឹងកសាលីសាលីឲ្យនាងមកយើងឯងគ្មានវាសនានិងមកប៉ះសាច់របស់នាងទេវិជ្ជាសម្លឹងតនិមិត្តតែនឹងអន់ចិត្តជាខ្លាំងគេក៏ផ្ទេមានអវីយើងទៅឲ្យអធិការវិញនិមិត្តបញ្ជាឲ្យគេចាប់អ្នកកំឡោះពេញភ្លាមឆាប់ចាប់វាភ្លាមទៅលេតាទៅតែនឹងមកដល់នាងមានការបារម្ភចំពោះមិត្តនាងណាតែក៏ភ្ញាក់នឹងវិជ្ជាដែរពេលជាមួយគ្នានោះគេក៏ស្រែកឡើងយ៉ាងខ្លាំងកំចូលណាស់ដួងใจប្រយ័ត្នស្លាប់ទាំងអស់គ្នាលីទេពួកបលិសទាំងអស់មានការភ្ញាក់បាល់ជាខ្លាំងដោយនៅលើខ្លួនវិជាមានក្របបាយពេញខ្លួនគេបង្វិលកាយយ៉ាងរហ័សទៅអោបស្រីដួងใจដែលកំពុងតែឈប់ផ្លឹកជាប់រួយទាញញាងចូលទៅខាងក្នុងបាន3ថ្ងៃបានកន្លងផុតទៅដែលបលិសខំរករកលេតាវិជានិងភ័យរ័តមិនឃើញតទៅសោះម្យ៉ាងទៀតកន្លឹះយន្តនៅក្នុងផ្ទះទាំងមូលត្រូវបានកំទេចគ្មានសល់បន្តិចឡើយតើពួកវាគិតខ្លួនទៅតាមផ្លូវណាទៅមែនពិតជាមានផ្លូវក្រំដៃមែនលងស្នេហ៍បំបែទឹះនៅក្នុងរថយន្តមួយដែលមានអ្នកបញ្ជាជាបរិសង្ហាកំពុងតែបើកយ៉ាងលឿនឆ្ពោះទៅភ្នំបូកគោអ្នកដែលនៅក្នុងរថយន្តនោះគ្មានអ្នកណាក្រៅពីអ្នកកំឡោះវត្តជានិងកញ្ញាលេតាយើងទេតើគេមានដំណើរទៅណាដែរទៅណាលេតាបានលើវិចារដល់ក្រអួនទៅកាន់វត្តជាហេតុអីបានជាលោកមើលស្គាល់ដួងចិត្តថាជាខ្ញុំទៅវិញតែនាងស្មានថាខ្ញុំនឹងវាភ្លឺណាស់ទៅឬសូម្បីតែសាលីដែលហ៊ានដូចឈ្មោះឬជាបតមរតឬក៏សារិកាក៏ខ្ញុំមិនមែនទៅតែនឹងស្គាល់នាងនៅពេលនេះដែរច្រកចូលទៅបូកគូនេះហើយដែលជាកន្លែងពីណាត់ដល់យើងមកជួបគ្នានោះវាជាបងអង្គរត់យន្តបន្តិចទៅងាកមើលឆ្វេងស្ដាំដើម្បីរកមើលកន្លែងចតឲ្យបានស្រួលបួលទីបំផុតគេក៏យករថយន្តមកទុកនៅក្នុងព្រៃល្បះមួយក្បែរអូររួចហើយទើបដើរទៅមុខដោយការប្រុងប្រយ័ត្នចនិចផៃយរ័តចេញមុខមកឯងមិនបាច់នៅពូនដោយជាពង្រូលនោះទេឆាប់ចេញភ្លាមមកសំឡេងរបស់ផៃយរ័តបំពងសំណើចឡើងខ្ទរពេញព្រៃហាហាអស្ចារ្យណាស់អាកូនឆ្លោះឯងពិតជារសាពាក្យសច្ចៈមែនគូឲ្យសរសើរដល់ពួកឯងដែលហ៊ានមកតែពីអ្នកយ៉ាងនេះលេតាបានលើវិចារយ៉ាងត្រជាក់ស្រាប់គួរឲ្យព្រឺក្បាលយារ៉ាត់យើងដឹងពីគំនិតអាក្រក់របស់ឯងហើយកុំស្មានថាយើងមិននឹងខ្យល់នោះហាគ្រាន់បើមិនមានល្អិតនាងឯងទៅនឹងងើបពីដេកទេឬបានជាថ្មិនណាទៅនឹងដឹងពីរឿងរបស់យើងយារ៉ាត់អញនេះធ្វើការមានចិត្តជំនះអស់ពីចំនួនមកហើយវិញមិនដែលឆ្លោះឆ្លួយមកចាញ់ពួកអាកូនក្មេងទាំងពីរអ្នកឯងនេះទេវត្តជាបានលើឡើងផៃយារ៉ាត់សូមឯងមានពាក្យសម្ដីឲ្យបានពីរោះបន្តិចតើយល់ល្អគួរតែទៅសារភាពនឹងចំពោះមុខច្បាប់ពីទូកំហុសនេះតើក្រែងលោយើងអធិស្ឋានឲ្យខ្លះព្រោះយល់ថាគ្រូសាររបស់លោកធ្លាប់ចិញ្ចឹមរូបខ្ញុំតែក៏បង្វក់ខ្ញុំមិនតិចដែរទេហើយវត្តជាឯងនេះឆ្លាតណាស់តើឯងក៏មនុស្សពេកនៅពេលបន្តិចទៀតនេះតើឯងអាចទប់ទល់ជាមួយនឹងខ្លាកញ្ចាស់អញបានប្រមាណក្បាច់តើអូផៃយរ័តឯងពិតជាយល់ខុសហើយយើងសុខចិត្តស្លាប់ក៏មិនខ្ចីរត់ថយក្រោយដែរមើលមុខវិជាបានច្បាស់តើល្អណាស់ពិតជាកូនប្រុសអាចចងរាយនោះមែនតែមុននឹងឯងងាប់អញសូមប្រាប់ឲ្យបានដឹងច្បាស់ទៅចុះម៉ែអើឯងគឺអញជាអ្នកសម្លាប់យ៉ាម៉េចស្ដាប់បានហើយឬនៅអាកូនពពែអះព្រមជាមួយនឹងវិជាភញាក់ស្នួយជើងដោយរន្ទះបីជើងផ្ទុំផ្ទុនគ្នាទាត់ទៅលើវិជាយ៉ាងខ្លាំងអ្នកកំឡោះលើកដៃជូតឈាមចេញលេតាស្រែកបន្ថែមលោកប្រយ័ត្នជាមួយនឹងសម្ដីនេះលេតាហក់ចូលទៅប្រយុទ្ធយ៉ាងរហ័សទាន់ចិត្តផៃយរ័តភញាក់មិនតិចទេពេលដែលឃើញកណ្ដាប់ដៃរបស់ស្រស់ស្រីដល់សុភាននេះមិលអិត
นางเอ็งสะดุดลังเวียนามเณรบ้านเจโจบ่มันคลายสลับอย่างนี้ก้มอ้ารอฮอนไปไว้ไอ้มันจังดังเรื่องเชี่ยบันต่อเตี้ยเตี้ยด้วยเชี่ยขดเอาสละตะเชี่ยเงินเนี่ยตอบมันบังอังอาพายรัตอาคลาสมกมบ่ไอ้กรันบ้านนะไม่ก้มมันในใจกาปัจจัยมั่งก้มแข่งกางโดยเชี่ยกางขนมก้อมไปเมื่อไอ้อาบัดเชี่ยบ่ไอ้จังดังนะไอ้ไอ้ในใจปราบบ้านแต่ไอ้ตระเตตเพื่อตามมันเชี่ยระบ่ไอ้บ่ไอ้พร้อมไอ้ยังในใจกาปัจจัยบ้านดังยังไม่ยอมพร้อมเต้អ្នកកំឡោះយើងហេតុតែចង់ដឹងពីប្រវត្តិរបស់ខ្លួនគេក៏ឆ្លើយយ៉ាងលឿនទៅវិញបានយើងយល់ព្រមម៉ាត់ណាគឺម៉ាត់នឹងកូនប្រុសមិនលេបសម្ដីទេវិញល្អណាស់ទីមួយឯងត្រូវកិច្ចបន្តជាមួយនឹងយើងនៅក្បាច់ទី1របស់យើងទី2ត្រូវក្រាបសំពះបាត់ជើងយើង3ដងយ៉ាងម៉េចប្រការទាំងពីរនេះតើអាចធ្វើបានទេវាជាខំថ្មិញស្ទើរបែកអ្នកសុខចិត្តលះបង់អ្វីគ្រប់បែបយ៉ាងទាំងអស់ដើម្បីចង់ដឹងនិងចង់ឈ្នះនៅកលល្បិចរបស់សត្រូវគឺត្រូវតែហ៊ានធ្វើចាញ់អ្នកកតបទៅវិញភ្លាមបានយើងយល់ព្រមទាំងអស់ពាក្យទាំងអស់មិនទាន់ផុតពីមាត់ជ្រូកបុលផងកណ្ដាប់ដៃយ៉ាងសាហាវហក់មរអ្នកយ៉ាងលឿនតែមានអន់ឯណាវិទ្យាគេកិច្ចរហ័សដូចជាស្វាតែក៏ត្រូវនឹងសន្ទុះជើងរបស់ផៃយារ៉ាត់មិនតែតែទឹកទី1ត្រូវបានបញ្ចប់នៅក្នុងរយៈពេល1ម៉ោងគាត់ទឹកទី2ក៏បានមកដល់អ្នកលុតជង្គង់ចុះអោនក្បាលលើកដៃសំពះបាត់ជើងរបស់ផៃយារ៉ាត់ដែលវាប្រងហកផ្ដាច់ជីវិតមិត្តយើងតែម្ដងក៏ប៉ុន្តែវិទ្យាមិនមែនជាមនុស្សដំណងមូលណាគេចាប់ជើងវាមកដូចជាកង្កែបខ្លួនគេទាំងពីរត្រូវឃ្លាតពីគ្នារួចជាស្រេចពិតជាគ្រាន់បើមិនអល្អឥតអញសុខចិត្តរសាពាក្យសច្ចៈទៅចុះចាំស្ដាប់តាវិទ្យាឪរបស់ឯងឈ្មោះពាលីដែលត្រូវជាមិត្តជិតស្និទ្ធរបស់ឪពុកអញឯម្ដាយរបស់ឯងគឺនាងទេវីជាបវរកញ្ញាប្រចាំខេត្តបាត់ដំបងតើអ្នកណាមួយដែលមិនល្បីថាទេវីស្អាតដាច់គេនោះទីបំផុតឪរបស់ឯងដណ្ដើមស្រីដែលជាទីស្រឡាញ់របស់ឪពុកអញទាល់តែបានវាទាំងពីរអ្នកមានកូនប្រុសពីរគឺអាពីអាយុមួយដែលជាសត្រូវស៊ូពុយរបស់អញនិងឯងដែលមានឈ្មោះថាពាលីសិតចាំមិនស្ដាប់បានទេអវជាវជាតជាដៃជើងស្រៀបដូចទឹកកកតែបេះដូងរបស់អ្នកកំពុងតែពុកកញ្ជ្រោលដោយកម្ដៅរាប់ពាន់អង្សាយ៉ារ៉ាត់ក៏មិនលើឡើងទៀតជាបន្តដោយសារតែមានគំនុំពីឪពុករបស់ឯងនិងឪពុកអញវាធ្វើឲ្យយើងមានគំនិតទៅលួចយកឯងតាំងពីអាយុ2ខួបមកឲ្យវីរៈដែលត្រូវជាសង្សាររបស់អញចិញ្ចឹមតែគួរឲ្យស្ដាយដោយផែនការរបស់អញចង់ឲ្យឯងនឹងមានបទមរតបានគ្នាដើម្បីពួកអញនឹងសាច់ឯងឲ្យវារយះមាត់តែម្ដងឯងនេះសាហាវណាស់អភ័យយ៉ារ៉ាត់បើអញមិនសាហាវធ្វើម៉េចនឹងសម្លាប់គ្រួសារឯងបានស្រួលដូចបោកចែកយ៉ាងនេះតែថ្ងៃនេះឯងត្រូវទៅងាប់ហើយអញងាប់ឬក៏ពួកឯងងាប់អាវិជ្ជាសម័យតែមានបទមរដ្ឋដែលវាដេកនៅក្នុងមន្ទីរពេទ្យក៏មានគ្នាអញនៅតាមដានមើលដែរយ៉ាងម៉េចណែអាវិជ្ជាដែលឯងស្រឡាញ់ក្មួយបង្ការរបស់ឯងនោះអាថោទាបពុទ្ធោអើយខ្ញុំស្រឡាញ់ក្មួយស្រីរបស់ឯងមិនគួរណែត្រូវខ្លាយទៅជាយ៉ាងនេះសោះវិជ្ជាក្រវីក្បាលដោយមិនអស់ចិត្តឆាកប្រយុទ្ធរបស់លេតានិងវិជ្ជាចាប់ផ្ដើមឡើងជាមួយនឹងផៃយារ៉ាត់សាជាថ្មីវានេះមានគំនិតអាក្រក់ណាស់នៅតាមដើមឈើវិចងក្របបែកជាច្រើនចាំប្រឡាយអ្នកទាំងពីរសន្ទុះដៃរបស់ផៃយារ៉ាត់បានទះចំដើមទ្រូងលេតាផាំងក្អួតជាងបកខ្ទាតទៅម្ខាងបានត្រូវវិជ្ជាត្រូវជាប់លេតានាងខ្ញុំមិនអីទេលោកប្រយុទ្ធតទៅទៀតទៅកំចាញ់វាអីសោះខ្ញុំមិនអីទេឆាប់នរៈងក់ក្បាលបន្ថែមល្បិចទៀតសន្ធឹកគ្រាប់ផ្ទុះលាន់ឡើងត្រឹងពេញព្រៃអ្នកទំពាកិច្ចយ៉ាងស្លន់ស្លោទីបំផុតពួកប៉ូលីសមួយកងធំបានជើងមកដល់ប្រកាសខ្លួនក្នុងសងគ្រាប់ផ្ទុះរបស់ផៃយារ៉ាត់រួចជាស្រេចដំណាក់កាលនេះទៅហើយអ្នកកំឡោះវិជ្ជាយើងគេមិនរវល់គិតពីធัวឬពាក្យប៉ិតអ្វីទៀតណាយអ្នកគិតតែវាយសម្រុកយកឈ្នះដៃលើផៃយារ៉ាត់ឲ្យទាល់តែបានបើសិនណាជានៅតែយុយល់ទៀតវាពិតជាសម្លាប់ប៉លីសអស់ជាមិនខានឡើយអាវុធសម្ងាត់ដែលបង្កប់ទៅដោយចិត្តពឹសត្រូវរលាស់ចេញពីចង្កេះគេយ៉ាងស្វែងប្រវត្តិខ្លាចាស់ពូកែល្បិចតែខ្សោយកម្លាំងក៏ត្រូវចោះចាញ់ដោយសារស្នាដៃរបស់អ្នកកំឡោះយើងដែរវាប្រកាច់រមូលខ្លួនពេះពេញព្រៃប៉លីសទាំងអស់ក៏ត្រូវនៅស្ងៀមតាមបញ្ជារបស់លេតាដែរពួកគេនៅឈរនឹងថ្កល់តែនិមិត្តបានបំផ្លោងខ្លួនដោយសត្វឥន្ទ្រីមួយចាប់វិជាបដូលរួចប្រងហក់ទៅសម្លាប់ផៃយារ៉ាត់តែអ្នកកំឡោះនិមិត្តយើងស្រែកខាត់ភ្លាម
chấp sẵn công sầm lạp bây giờ lỡ một bài khoan khi nhầm thế chấp sai sai mình tranh phiền tới tay thả sầm thằng ngọc nè nè niệm mật sai mà ơi vật chia vậy anh chẳng kịch luôn đấy lỡ niệm mật cầm phải bé khi nhầm mình kịch luôn thế bác lại khi nhầm rốt sớm lộ dỗ khăn nọ mà đã khi nhầm tới chấp bây giờ vật chia sang mình toàn khăn nọ sáng bình quát ban họ mở thập bộ có đáy là bỏ nhẹ cầm lọ một sầm dương chưa hấp chỉ sai chỉ mỗi nâng luôn រួចហើយទៅចាប់ផ្ដើមស្រាយខ្សែមានទាំងអស់រហូតទៅបានជោគជ័យជាស្ថាពរ